ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីមរតកភាពយន្តខ្មែររៀបរៀងនិងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយាក្នុងចំណោមតារាភាពយន្តខ្មែរកំពូលកំពូលទាំង10ដួងលោកសូហៀនជាតារាភាពយន្តដែលឈរនៅក្នុងលំដាប់ទី2ជាទីស្នេហានៃមហាជនលោកសូហៀនមានលក្ខណៈសម្បត្តិល្អខុសពីតារាដទៃឯទៀតនាទីមរតកភាពយន្តខ្មែរនាថ្ងៃនេះសូមលើកយកអំពីប្រវត្តិរបស់លោកសូហៀនតារារូបល្អឈរក្នុងលំដាប់ទី2នៃប្រទេសកម្ពុជាថ្វាយសម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីនិងជូនឯកឧត្តមលោកជំទាវលោករស្មីនាងកញ្ញាត្រង់ព្រះសណ្ដាប់និងអញ្ជើញស្ដាប់ដូចតទៅមានទស្សនិកជនជាច្រើនលងប៉ែតៃស្រឡាញ់រូបសម្ផស្សរបស់តារាភាពយន្តសូហៀនមកដល់ក្នុងបច្ចុប្បន្នភាពសប្តាហ៍ថ្ងៃក៏មានយុវជនយុវនារីខ្មែរមួយចំនួនដែលនិយមគាំទ្រនិងតាមដានវិស័យសិល្បៈភាពយន្តមុនឆ្នាំ1975បានលើកសរសើរអំពីសម្រស់របស់លោកសូហៀនថាមានសម្រស់ដូចតារាភាពយន្តបរទេសកូរ៉េឬចិនពិតណាស់បើមើលឲ្យមែនតែនក្រៅពីតារាភាពយន្តផ្សេងៗដូចជាលោកគង់សំអឿនលោកជាយុធនលោកណប់ណែមលោកវ៉ាន់វណ្ណៈដែលអ្នកទាំងនោះមានសម្រស់បែបបុរសខ្មែរតែសម្រាប់លោកសូហៀនវិញមានសម្រស់ខុសគេដោយលោកមានកម្ពស់ខ្ពស់រវាងពី 1.75 ម៉ែត្រទៅ 1.8 ម៉ែត្រមានមាឌស្ដើងល្មមមានសាច់ដុំតិចៗមានសម្បល់សស្បែកភ្លឺថ្លាភ្នែកតូចៗទម្រង់មុខពងក្រពើសមនឹងមាត់ភ្នែកចិញ្ចើមចំណុចទាំងនេះហើយដែលយុវជនមួយចំនួនប្រដូចសម្ផស្សរបស់លោកទៅនឹងតារាភាពយន្តល្បីៗនៅលើពិភពលោកនៃប្រទេសចិននិងកូរ៉េឆ្លងតាមការស្រាវជ្រាវយ៉ាងលំបាកចាយពេលវេលាអស់ជាច្រើនឆ្នាំទើបក្រុមព្រះសូរិយាអាចរកឃើញនៅញាតិមិត្តខ្លះរបស់លោកសូហៀនក៏ព្រោះថាត្រកូលគ្រួសាររបស់លោកសូហៀនត្រូវបានព្រាត់ប្រាសគ្មានសល់នៅក្នុងរបបខ្មែរក្រហមលោកសូហៀនកើតនៅរាជធានីភ្នំពេញនាកំឡុងឆ្នាំ1943ក្នុងត្រកូលគ្រួសារពាណិជ្ជករដោយមានឪពុកជាជនជាតិចិនឆៅធ្វើដំណើរផ្សងព្រេងពីកោះតៃវ៉ាន់និងម្ដាយជាកូនខ្មែរកាត់ចិនមករស់នៅរកស៊ីក្នុងប្រទេសកម្ពុជាតាំងពីសម័យអាណានិគមនិយមបារាំងក្នុងកុមារភាពលោកសូហៀន
មានទីតាំងរស់នៅក្បែររោងភាពយន្តសរព្រមាសនាមដុំសង្កាត់អូរិស័យលោកបានចូលសិក្សារៀនសូត្រភាសាចិននៅព្រះវិហារចិនមួយកន្លែងនាមដុំសាលាបាក់ទូកហើយពេលនោះក៏លោកបានចូលសិក្សាថ្នាក់បឋមសិក្សានៅសាលាឯកជនមួយនារីធានីភ្នំពេញផងដែរក្នុងវ័យ16ឆ្នាំលោកសូហៀនបានចាកចេញពីប្រទេសកម្ពុជាទៅបន្តការសិក្សានៅទីក្រុងប៉េកាំងប្រទេសចិនលុះត្រឡប់មកវិញលោកបានចូលបម្រើនៅក្នុងក្រុមហ៊ុននាំចេញនាំចូលសម្ភារៈមកពីប្រទេសចិននៅឆ្នាំ1964លោកសូហៀនមានវត្តមានលើផ្ទាំងសំពត់សជាលើកដំបូងបង្អស់ជាតួរងក្នុងខ្សែភាពយន្តរឿងហួហើជាតិនេះតាមរយៈការណែនាំពីលោកហ៊ុយកឹងចាងវាងផលិតកម្មសវណ្ណគិរីភាពយន្តនេះក៏ដោយសារតែលោកសូហៀនស្រឡាញ់និងចូលចិត្តវិស័យសិល្បៈពីកំណើតដោយលោកហ៊ុយកឹងធ្លាប់បានជួបលោកសូហៀននៅក្នុងពិធីនានានៅកំឡុងពេលដែលលោកសូហៀនទៅសិក្សារៀនសូត្រនៅទីក្រុងប៉េកាំងដោយរូបសម្រស់និងទេពកោសល្យរបស់លោកសូហៀនមាននិស័យខាងសិល្បៈមុតមមនោះឯកឧត្តមឡុងបូរ៉េតក៏បានអញ្ជើញលោកសូហៀនឲ្យចូលសម្ដែងក្នុងខ្សែភាពយន្តមួយទៀតជាតួឯកបែបជីវិតសោកគឺខ្សែភាពយន្តដ៏ល្បីល្បាញរឿងសមុទ្រទឹកភ្នែកតាំងពីពេលនោះមកលោកសូហៀនបានបោះជំហានលើវិស័យសិល្បៈភាពយន្តដោយទទួលបានជោគជ័យនឹងការគាំទ្រចូលចិត្តពីមហាទស្សនិកជនជាច្រើនក្នុងគ្រាដែលភាពយន្តខ្មែរមានប្រជាប្រិយភាពខ្លាំងនោះវត្តមានរបស់លោកសូហៀនក៏សំខាន់ណាស់ដែរតារារូបនេះក្រៅពីសម្ដែងជាតួឯកលោកក៏អាចចូលរួមសម្ដែងរួមគ្នាជាមួយតារាល្បីៗឯទៀតក្នុងនាមជាតួរងសំខាន់ដូចជាជាមួយលោកគង់សំអឿនជាមួយលោកណប់ណែមជាមួយលោកវណ្ណវណ្ណៈជាដើមមានសង្ឃឹមខ្លះទេបងមិនចាញ់ស្ដីមិននិយាយអើដេកស្ងៀមតែម្ដងនេះច្បាស់ជាអស់សង្ឃឹមហើយបានជាត្រឡប់មកវិញមើលសរិនឯង៥គ្នាមកមើលឯងបានជុំនាងទេបងហឹមបាននិយាយពីរឿងជួបវាជួបរាប់ដងមិនឈ្នះទៅហើយតែរកឱកាសនិយាយគ្នាមិនបានតលតែសោះទើបទៅព្រឹកមិញនេះគ្នាខ្លែងធ្វើជាឡានខូចហើយទៅខ្ចីគ្រឿងប្រដាប់ធ្វើឡានពីនាងក៏បានតាក់តងស្គាល់គ្នាបន្តិចទៅតែប៉ុណ្្នឹងតាអូយយ៉ាងម៉េចទៀតទៅយ៉ាងម៉េចគ្នាបានអាស័យដ្ឋានពីនាងគិតថានឹងយកគ្រឿងប្រដាប់ធ្វើឡានទៅជូននាងដល់ផ្ទះហើយឆ្លៀតឱកាសនិយាយជាមួយនឹងនាងខ្លះហើយតែសយមែនត្រឡប់ទៅជាជួបប្អូនស្រីនាងទៅវិញគួរស្ដាយក្នុងឱកាសនេះណាតែនេះក៏រាប់ថាឯងធ្វើការបានផលមិនអន់ទេណាសំឡាញ់
នៅឆ្នាំ1969លោកសៅហៀនបានបង្ហាញវត្តមានជាកិត្តិយសលើឆាកមហោស្រពភាពយន្តជាតិលើកទី1នាសាព្រះសុរាមរិទ្ធរាជធានីភ្នំពេញចំពោះព្រះភ័ក្ត្ររបស់សម្តេចព្រះនរោត្តមសីហនុរវាងពីឆ្នាំ1964ដល់ឆ្នាំ1975លោកសៅហៀនបានសម្ដែងខ្សែភាពយន្តជិត30រឿងដោយរឿងខ្លះលោកសម្ដែងជាតួឯកនិងរឿងខ្លះទៀតលោកសម្ដែងជាតួរងសំខាន់ខ្សែភាពយន្តល្បីៗរបស់លោកដែលបានសម្ដែងនោះរួមមានរឿងលិនថោងកុមាររឿងកាកៃរឿងកន្សែងសិលកេម៉ែរឿងឆ្អឹងដែកស្បែកស្ពាន់រឿងសាយ័នវិលវិញនិងរឿងភក្តីស្នេហ៍ជាដើមអ្នកម្ល៉ៃគាត់ថា3ខែទៀតទើបសូរិយាកូនស្រីគាត់មកពីស្រុកបារាំងវិញទេម៉ាក់កូនអត់និយាយអំពីសូរិយាកូនលោកស្រីម្ល៉ៃទេកូនចង់ជម្រាបម៉ាក់អំពីស្រីម្នាក់ផ្សេងវិញឯតើម៉ាក់ហាអើយកូនអ្នកណាទៅវិញបាទជាកូនអ្នកក្រម្នាក់ឬថាជាអ្នកចម្រៀងក៏បានដែរម៉ាក់អ្នកចម្រៀងណាទៅបាទអ្នកចម្រៀងពីមុននាងច្រៀងនៅក្នុងភោជនីយដ្ឋានឥឡូវនេះនាងក៏សំលៀកគេឈប់ច្រៀងហើយម៉ាក់ភោជនីយដ្ឋានភោជនីយដ្ឋានភោជនីយដ្ឋានមិនតែប៉ុណ្ណោះនាងជាកូនអ្នករលុយដែលយុទ្ធធរគឺធាក់ស៊ីក្លូណាម៉ាក់អ្នកធាក់ស៊ីក្លូយុទ្ធធរហើយមានអីទៀតទេកូនបាទណែនាងនោះជាសិល្បៈការិនីណាម៉ាក់អើម៉ាក់ដឹងថាសិល្បៈការិនីហើយតើមានអីទៀតទេមានអីទៀតណោះបើជ្រលអញ្ចឹងទៅហើយមានតែរៀបការតែប៉ុណ្ណោះទេម៉ាក់ហាខ្សឿនចាខ្សឿនណាចាដាក់តកអញមកកាយយ៉ាងជាជាក់មកចាប់ឡើងក្តៅណាស់តាចាលោកស្រីកូនប្រុសតែមួយហើយកូនដឹងថាម្ដាយទៅដឹងកូនគេហើយឬនៅហាបើអញ្ចឹងខុសសម័យហើយម៉ាក់ខុសសម័យឯងចង់ថាម៉េចហាឯងចង់ថាម៉េចម៉ៃណាម៉ាក់ព្រោះសម័យឥឡូវយ៉ាងម៉េចសម័យឥឡូវកូនមានអំណាចឬប្រពន្ធដោយខ្លួនឯងណាម៉ាក ឈប់ហៅបងថាលោកទៀតទៅហេណែមើលផ្កានេះມັນគួរមកដោះនៅវាលហោឋានយ៉ាងសោះចាល្អមែនតែនេះមកពីផលកម្មរបស់គ្នាទេលោកមើលចាផ្កានេះរីកបានតែនៅរដូវទឹកស្រកទេនៅរដូវវស្សាវិញគ្នាមកជាអស់បានឃើញពន្លឺថ្ងៃហើយអញ្ចឹងមែនបើសិនជាបងអាចទប់ទឹកមិនឲ្យឡើងបានបងនឹងទប់ភ្លៀមមិនឲ្យផ្កានេះរុយរោយបានឡើយតែមិនអីទេ
ផ្កានេះបងបានបេះផុតពីគេពីឯងមកហើយហើយផ្កានេះវាត្រូវតែនៅត្រង់នេះបងប្រសុំយាយណាបងចង់ឲ្យអូនសុបាយណាក្រាន់តែអូនបានមកលេងជាមួយបងអូនសុបាយណាស់ទៅហើយតែអូនវិញមិនដឹងជារកអីមកឲ្យបងបានសុបាយសោះបើអូនចង់ឲ្យបងសុបាយសូមអូននិយាយតែពាក្យមួយម៉ាត់មកចុះស្អីទៅពាក្យមួយម៉ាត់ណែស្រឡាញ់ណាពាក្យហ្នឹងហើយតែអូនមិនហ៊ាននិយាយបើអញ្ចឹងបងនិយាយមុនហើយណាបងស្រឡាញ់អូនណាអូនវិញក៏តែយើងទាំងពីរមានឋានៈនិងវណ្ណៈខុសគ្នាឆ្ងាយណាអូនភក្តីអូនជឿចិត្តបងចុះបងស្រឡាញ់អូនណាបងផ្កាអើអូជួស្រែកអើកំរើប្រឡាក់ដីអស់ហើយបើវាចោលទៅកុំយកអូអីទេបងយកទៅលាងទឹកទៅគង់ទៅជ្រះទេប្រឡាក់ដីអស់ហើយបើចោលទៅអូនភក្តីកុំប្រកាន់ចិត្តអញ្ចឹងណាបងពិចារអូនភក្តីបងកំបោះបងអូនចោលណាបងគ្មានកម្រិតអញ្ចឹងទេអូនឈប់និយាយអញ្ចឹងទៀតតើអូបង